ក្រសួងសុខាភិបាលនៅថ្ងៃទី6ខែមករាឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន2នាក់ខណៈអ្នកជាសះស្បើយចំនួន13នាក់សូមជម្រាបផងដែរថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី6ខែមករាឆ្នាំ2023កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន 138,617 នាក់អ្នកជាសះស្បើយសរុបចំនួន 135,530 នាក់ស្លាប់សរុបចំនួន3,056 នាក់